អភិនាយុរដ្ឋមន្ត្រីជាសុផារាក្នុងឋានៈដឹកនាំខេត្តត្បូងឃ្មុំកាន់បិនវេនទី2នំយកតៃយាធាននិងតៃវត្ថុព្រមទាំងបច្ច័យវេប្រកេនព្រះសង្ឃនៅវត្តចំនួន3 នៅព្រឹកថ្ងៃទី12ខែកញ្ញាឆ្នាំ2022នេះអੈដាមបណ្ឌិតជាមច័ន្ទសផុនអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងអੈដាមសាក់លេងប្រធានក្រុមប្រឹក្សាខេត្តព្រមទាំងថ្នាក់ដឹកនាំខេត្តបានអញ្ជើញរួមដំណើរជាមួយអੈដាមជាសុផារ៉ាអបនយុករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណងនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តត្បូងឃ្មុំអញ្ជើញចូលរួមការបិណ្ឌវែងទី2នៅវត្តចំនួន បៃក្នុងខេត្តត្បូងឃ្មុំនេះឱកាសនោះអេដមឧបនាយករដ្ឋមន្ត្រីជាសុផារាបាននិយាយប្រាប់លោកយាយលោកតាថាចាប់ពីពេលនេះតទៅបើលោកយាយលោកតាបងប្អូនទៅបំពេញសំណុំឯកសារឬសញ្ញានឹងប្រ TH ាប់ត្រាបគ្រប់បែបយ៉ាងនៅសាលាឃុំសាលាសង្កាត់មិនអស់លុយទេគឺក្រមការងារចុះមូលដ្ឋានជាអ្នកចិញ្ញឲ្យចំនួនសរុបក្នុងមួយឆ្នាំម្ដងអេដមឧបនាយករដ្ឋមន្ត្រីជាសុផារាក៏បាននាំយកនៅតេយ្យទានតេយ្យវត្ថុព្រមទាំងប ហើយវាប្រគេនជូនប្រសាងនៅវត្តទាំង៣ព្រមមាន1វត្តដូនម៉ៅក្នុងឃុំទន្លេបាត់ស្រុកត្បូងឃ្មុំ2វត្តវិហិរតតឹមក្នុងសង្កាត់សួងក្រុងសួងនិង3វត្តមង្គលបរិយហៅវត្តម៉ុងក្នុងឃុំម៉ុងរាវស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំជាមួយគ្នានេះអេដាមអបាក់នាយករដ្ឋមន្ត្រីនិងប្រធានភូក្រសួងអមដំណើរព្រមទាំងថ្នាក់ដឹកនាំខេត្តត្បូងឃ្មុំបានធ្វើការរៀបបានអធិស្ឋានផលបុណ្យជូនដល់ញាតិការទាំង70 ដំណាននឹងដួងវិញ្ញាណខាន់យុទ្ធជនយុទ្ធនារីទាំងអស់ដែលបានពលិកកម្មបោជាសាច់ស្រស់ឈាមស្រស់វាយរំដោះការពីទឹកដីនាំយកនៅសុខសន្តិភាពជូនជាតិមាតុភូមិកម្ពុជានៃយើងដោយសទ្ធាជ្រះថ្លាបំផុតលោកតំណែងរបស់លោកនេះតាមរយៈអេហ្វសាទំនើបចំណាយត្រឹមតែ29ដុល្លារតែប៉ុណ្ណោះក្នុងមួយខែលោកនេះនិងលោកដាច់ខាងជាងមូនទ្វេដងមានអេហ្វសាទំនើបនៅក្នុងដៃចង់លោកអວຍគងងាយ